អ្វីក៏ដោយដែលលោកអ្នកបងប្អូនចង់ធ្វើកិច្ចការបន្ទាប់ជំហានដែលលោកអ្នកបងប្អូនឈាននៅក្នុងជីវិតអត្ថបទគម្ពីរនេះបានប្រាប់យើងយ៉ាងច្បាស់ថាឲ្យអនុញ្ញាតឲ្យសេចក្តីសុខសានរបស់ព្រះអង្គសោយរាជនៅក្នុងចិត្តមានកិច្ចការមួយចំនួនលោកអ្នកបងប្អូនដែលក្នុងព្រះគម្ពីរអត់បានចែងមានការសម្រេចចិត្តជាច្រើននៅក្នុងជីវិតនេះដែលព្រះគម្ពីរអត់បានចែងប៉ុន្តែជាទួលនីតិព្រះវិញ្ញាណដ៏វិសុទ្ធដែលគង់នៅក្នុងលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលព្រះអង្គនឹងរំលឹកលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅពេលដែលយើងចំណាយធំៗនៅក្នុងជីវិតរបស់យើងតើយើងអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធសោយរាជក្នុងចិត្តរបស់យើងដែរឬក៏អត់នៅពេលដែលយើងសម្រេចចិត្តបោះទុនរស់ស៊ីតើយើងបានអធិដ្ឋានទៅកាន់ព្រះអង្គហើយអនុញ្ញាតឲ្យព្រះអង្គនិយាយមកកាន់ដួងចិត្តរបស់យើងដែរឬក៏អត់នៅពេលដែលយើងសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍រៀបចំដំណើរជីវិតរបស់យើងរួមជាមួយបុគ្គលម្នាក់តើយើងបានទូលទៅប្រាប់ព្រះអង្គដែរឬក៏អត់ពីព្រោះក្នុងអត្ថបទគម្ពីរបានចែងថានៅពេលដែលយើងធ្វើយ៉ាងដូច្នេះព្រះអង្គនឹងដាក់សេចក្តីសុខសាន្តនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គនឹងប្រទានឲ្យយើងមានអារម្មណ៍អ្វីមួយយ៉ាងនៅក្នុងដួងចិត្តរបស់យើងដើម្បីឲ្យយើងដឹងច្បាស់ថាជាសេចក្តីសុខសាន្តដែលមកពីព្រះអង្គយើងមានសន្តិភាពដើម្បីធ្វើកិច្ចការមួយនេះបានអេមែននៅក្នុងព្រះគម្ពីរសញ្ញាចាស់ពួកបូជាចារ្យមហាបូជាចារ្យត្រូវចូលទៅទីបរិសុទ្ធបំផុតដើម្បីស្ដាប់ប្រសូរសៀងរបស់ព្រះអង្គឲ្យព្រះអង្គឲ្យសញ្ញាមកកាន់ពួកគេលោកអ្នកបងប្អូនដឹងទេព្រះវិញ្ញាណដ៏វិសុទ្ធគប់ប្រហារតីឲ្យសញ្ញាមកកាន់លោកអ្នកបងប្អូនហើយរបៀបដែលព្រះអង្គឲ្យសញ្ញានោះគឺលោកអ្នកបងប្អូនត្រូវស្ដាប់នៅក្នុងចិត្តរបស់លោកអ្នកបងប្អូនពីព្រោះជាកន្លែងដែលព្រះវិញ្ញាណដ៏វិសុទ្ធនឹងមានព្រះបន្ទូលមកកាន់